ស់កីឡាករទាំង2ដូចតទៅមង្គលក្រហមអាយុ23ឆ្នាំកម្ពស់1.70ទម្ងន់67គីឡូក្រាមស្រុកកំណើតនៅភូមិត្រពាំងពោភូមិភ្នំតូចស្រុកឧដុង្គខេត្តកំពង់ធំលំទៅបាន108ដងអ្នក96ដងចាញ់8ដងស្មើ4ដងបដួលដៃគូឲ្យសម្រាប់ចំនួន48ដងផងដែរប្រគល់លើកចុងក្រោយជាមួយនឹងកីឡាករដែលមកពីប្រទេសវៀតណាមនិងចក្រភពគឺណាំហួនលទ្ធផលឈ្នះដោយពិន្ទុវាយបង្គំព្រូរបៀបព្រះលក្ខណ៍សេមាជាកូនសិស្សរបស់លោកគ្រូហងស៊ីនមកពីក្រុមតាំងពលតូចពិសេសឆាត់ជើងលេខ711លោកប្រធាននេះកញ្ញាសូមផ្ទះដៃអរសាទរដល់កីឡាករមង្គលក្រហមលោកចន្ទ្រីរាយបង្គោលគៀវអាយុ27ឆ្នាំកំពុងណាត់70ទម្ងន់67គីឡូក្រាមដូចគ្នាស្រុកកំណើតមកពីស្រុកលំផងខេត្តខនកែនលោកប្រកួតបាន89ដងអ្នក68ដងចាញ់9ដងស្មើ2ដងនិងទទួលដៃគូឲ្យសម្រាប់ចំនួន13ដងផងដែរប្រគល់ចុងក្រោយជាមួយនឹងកីឡាកររួមសរុបផលិតផលចាញ់ដោយពិន្ទុវាយបង្គំព្រូរបៀបព្រះលក្ខណ៍សេមាជាកូនសិស្សរបស់លោកព្រូនេះព្រូយមកពីក្លឹបហ្វាសូណាលោកស្រីនៅកញ្ញាសូមចាស់ដៃអរកីឡាករបង្គោលគៀវអរតោហ្វាសូណាបាអរណូអរណូអរណូអូចំណើដូចភាសាខ្មែរដែរអរណូបាទបាទថាថៃឲ្យយើងស្រៀងគ្នាទេលោកកាន់ថាហើយឡៃចន្ទ្រាឡៃចន្ទ្រានេះ911ជើងពិសេសហើយកែឆាត់យូនពិសេសណាដែលដឹកនាំផ្ទាល់ដែលចាប់ភក្តីផ្ញើរូបភាពទៅដល់មេបញ្ជាការឆាត់យូនកងទ័ពតូចពិសេស911ចាន់ចាប់ភក្តីផងដែរ108ដងតាមការដែលអធិប្បាយរបស់ម៉ៃទីចន្ទថាមិញហ្នឹងបាទហើយ95អូយឈ្នះប្រវត្តិប្រកួតឈ្នះហើយប្រមាណ48ព្រោះដៃគូអញ្ចឹងប៉ុន្តែលើកក្រោយជាមួយនឹងណាំលូនបាទឈ្នះណាំលូនដល់បន្ទុកទេបាទអញ្ចឹងហងស៊ុនជាគ្រូបង្វឹកអូនរណូវិញ99ដង68ឈ្នះចាញ់19បាទចក្រមចាញ់19ត្រៀម13ដល់ដៃគូរឿងសេត្រៀមត្រៀមចាញ់ដល់បន្ទុកប្រព្រៀមប្រកួតឥឡូវតាមដានទាំងអស់គ្នាបាទទី5ដែលជាគូចុងក្រោយបងប្អូនទី1បរតរបស់ទីមេត្រីតាមដានគ្នាហើយបងប្អូននៅណាព្រៀមអូហើយនេះព្រៀមសិលមិញព្រៀមហើយនេះរឿងណាមិនគឺថាអត់គ្រប់គ្រងដោយសារកំហាជុះមកពីស្រុកទេអញ្ចឹងអត់ទន់ទៅបានប្រកាន់ទៅណាមកឲ្យគួរតែមានហើយព្រៀមហើយព្រៀមទៅបាក់ដែរគុំច្រឡំបងប្អូនទៀតទៅរត់បានណាបាទខ្ញុំឯងក៏ទៅតាមបានណាសុខហើយឲ្យតែលោកសាងឲ្យប្រើធ្វើតែផ្សាយតាមបីជាចំណេះចាក់ខោដើម្បីអរគុណចំពោះដែលគ្រប់គ្រងបាទអាទៀតដៃខោពេញវិញបាទយកអាអាឡើយមកហើយចិត្តប្រាណគឺក្តៅណាអឺតាមសិនក្តៅហើយបាទចូលចិត្តប្រាអឺលោកចន្ទ្រានេះគឺអ្នករត់ថាទេអាព្រោះតែតូនតាទៅមកកងថាហើយអាចមានចោលព្រះរកតាមកទេបាទមើលតើជាតាមមើលឥឡូវអ្នកដែរ
នៅក្នុងជំនួយនឹងថាក៏នៅក្នុងគ្នារបស់យើងអូរណូក៏មិនធម្មតាដែរ89ដងប៉ុន្តែមិន96ដងចាញ់កីឡាករចាញ់ពីណាទៅហើយបាទយើងរបស់កីឡាករអូរណូអឺបាទតែវាគឺមិនទៅប្រខំណាបាទអត់ទៅប្រខំទីនៅទៅកន្លែងចំណុចសំខាន់មួយដើម្បីធ្វើឲ្យកីឡាករអូរណូព្រោះដោយកម្លាំងដៃកែងណាប្រឆិនមួយអត់អីទេព្រោះបាទអូរណូព្រោះមួយដៃមួយប្រឡែងចោលជួយស្ដាំរបស់អូរណូបាទយើងនៅមានទីនេះគឺជាការប្រខំធំរបស់សុភារីស្គីសុភារីស្គីជាស្រាដែរបាទបានទីស្រីស្រី 100% ហើយនោះនៅវត្ថុពីតាមទីស្រីឡែនតែគេឲ្យស្រាលផលិតពីតាមស្តង់ដារអន្តរជាតិវិស័យខ្សែក្រវ៉ាត់មានប្រវត្តិថែគួរឲ្យជាទីពេញចិត្តសម្រាប់ព្រោះថាទទួលពីអញ្ចឹងយើងដាក់គាំទ្រទៅពីសុភារីស្គីហើយមានរិទ្ធិភាពក្នុងមហាវិទ្យាល័យដៃរបស់ជាតិចន្ទ្រាបាទហើយចន្ទ្រាទេណាបាទមានអូនរបស់ឡៅស៊ីណាតតើអូនឡៅស៊ីណាតប៉ុន្តែខ្លួនរបស់ចន្ទ្រានេះប្រមាណ1.70ម៉ែត្រ70ដូចគ្នាប៉ុន្តែមើលទៅកីឡាករថៃរឿងកាងទៀតទៀតបាទតែមើលទៅរឿងទៀតបាទប៉ុន្តែនឹងមកពីទៀតគឺកាងជួយរឿងទៀតស្រុតទៅបាទហើយខោឃើញស្ដាំរបស់កីឡាករចន្ទ្រាចន្ទ្រាអត់អើជិតគំរោងផ្លានផ្លានកាត់រកការព្រួជាប់ណាពីជាប់បាទបាទទៀតអូអោអាមកចាក់កោរបស់លោកតាវាវិជិត្រហើយកំពុងតាមបានខ្ញុំអរគុណចំពោះការគាំទ្រយ៉ាងយកចិត្តទុកដាក់អូចាក់ចាក់ខាងខោវ៉ាទូបាទទឹកទី2សម្រាប់កីឡាករបង្គោលក្រហមឡៅចន្ទ្រានៅបង្គោលគៀវអូរ៉ាណូគាត់ជើងក្រៅមួយទឹកទីដាក់ចូលញាក់ញាក់ញាក់ធាក់ទុកទាញសាយរបស់ចន្ទ្រាឡើងបន្តិចតើពីដៃទូទូនឡៅជុំមួយរបស់ចន្ទ្រាចន្ទ្រាចាប់ជាប់ជួយមកអត់ពួររិចខ្ទាស់ជើងអូរ៉ាណូខ្ទាស់ឡៅចន្ទ្រាឡើងជុំនៅតែចន្ទ្រាឡើងជុំបាទអោចន្ទ្រាគៀកគៀកអត់ពួរិចឡើងជុំមួយរបស់ចន្ទ្រាឡើងជុំរបស់រ៉ាណូចាក់កាជឿទៅក្បាលឡើងជុំមួយទៀតបាញ់ទឹកចាយរបស់ចន្ទ្រាស្ទោះដៃជាប់អូរ៉ាណូឡើងជុំជួយសងចន្ទ្រាស្ទោះចុះស្ទោះឡើងបន្តអត់ឡើងទេអូរ៉ាណូឡើងជួយមុខទៅសើសើកាច់ជឿទៅវិញទៅមកទៀងមកដល់សង្វៀនប្រកួតអូរ៉ាណូទៀងអត់មកបោះជុំទៀតបុកជួយមួយជុំទៅលើចាក់ជឿកាត់ទៀតបុកស្ដាប់វិញបាទកាមើលមើលអ្នកបញ្ជានៅក្នុងការប្រកួតគុននេះទៅលោកមេរតនៈបាទកំពុងតែមើលឆ្លាក់ចូលបទជានៅក្នុងការប្រកួតតែមិនបញ្ហាទេប្រកួតតែតំណរត់សំរុយដល់ផ្នែកបញ្ហាទេមិនអើធរទេលោកគ្រូបាច់ធរទេប្រកួតតែមិនអីទេទុកទៅមួយដល់ចន្ទ្រាអូណូនោះចាប់ចន្ទ្រាជាធម្មតាញ៉ាក់ញ៉ាក់បុកទៅក្នុងបោររបស់អាយ៉ាទុកស្ដាប់មើលរបស់ចន្ទ្រាឡាមែនទេឡើងជុំរាំទៀតរបស់ចន្ទ្រាបោះចោលខ្ទាស់ឡើងកាច់ចោលកាច់ឡើងចន្ទ្រាឡើងជុំរាំបានមួយទៀតអពួររុញអរណោទៀងមកកាច់ថាវិញបុកទៅក្នុងបោររបស់ចន្ទ្រានេះស្ដាំទៀត
បោះចង្គំមើលទៀតបាត់បំរុងបាត់កាយទៀតតែបោះចង្គំល្អមែនទេសម្រាប់ចត្រីបោះចង្គំឆ្វេងត្រង់អាយ៉ាងម៉េចដែររាប់បាត់ហើយ2 3 4 5 6 7 8 អូខេប្រកួតបន្តអីយ៉ាបន្តការប្រកួតទៀតចន្ទ្រីបោះចង្គំនេះយីអត់ដល់មួយស្ដាំចន្ទ្រីញាក់ញាក់ដល់ស្ដាំជើងយីឆ្វេងប្រៃអបរបស់រដូវចាប់កាច់ឆ្វេងកាច់ស្ដាំឡើងចង្គំរបស់រដូវឡើងចង្គំរបស់ចន្ទ្រីចាប់កាយទៀតយីឈីមើលពីយ៉ាងម៉េចដែរឡើងចង្គំឡើងញាក់សាច់ហើយបានអ្នកកុំណាក់ញាក់សាច់ចង្គំឡើងចន្ទ្រីអកាពរិទ្ធចាប់កាត់ចូលឡើងចូលឡើងអពរិទ្ធលោកមេរតនៈយេបាទចាប់ទឹកទី2អឺគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3រ៉ោនស្រីបាទរ៉ោនស្រីហើយសូមជម្រាបតាគូនេះក៏បាន200,000ដែរប្រសិនបើជំនះកីឡាករថៃនេះគឺជាការចូលរួមលើកទឹកចិត្តដល់កីឡាកររបស់យើងដែលមានការឧបត្ថម្ភពីអភិបាលខណ្ឌគូសែនជ័យដឹកនាំដោយហែមដារិតបាទចំនួនហែមដារិតក៏ឧបត្ថម្ភ200,000នៅ200,000ណា200,000ពី400,000សម្រាប់លើកទឹកចិត្តចូលរួមវិស័យកីឡារបស់យើងបាទបើសិនជាជំនះបាត់ច្រឡប់ទេមិនកីឡាករចាំជាថាគូទី1នេះបានយក200,000ទៅហើយឥឡូវនៅសល់ឡៅចន្ទ្រាមួយទៀតបាទយ៉ាមើលមើលបាទសូមអរគុណចំពោះការគាំទ្រវិស័យកីឡាការលើកទួនវិស័យកីឡាពីអភិបាលខណ្ឌគូសានជ័យបាទហើយខាងបាំងតើសានជ័យនេះមានក្រុមហ៎បាទខាងស្ដាំខាងស្ដាំជិះគុំរបស់ឡៅចន្ទ្រាបាទមកចូលទៅលើកីឡាករអៃអូរណូអញ្ញាតារាសំដែងបាទមីលក្ខណៈសំដែងព្រៀបបាទហើយចិត្តព្រៀបដៃរបស់កីឡាករអូរណូជិះគុំរបស់ចន្ទ្រាជិះគុំចន្ទ្រាបាទចិត្តគំនិតព្រះទៀតអត់អីទេអូននោះការពារខ្លួនបានប៉ុន្តែរាប់ម្ដងទៅហើយទឹកមិញកន្លងមកនេះរាប់ទៅហើយសម្រាប់កីឡាករអូននោះថៃបែកសម្បាយចិត្តមីរតនៈបណ្ដាជាអ្នកទី2នៃបកការសង្វៀនទី3ហើយចាប់តាមតលែងប្រកួតតរទៀតបាទដៃឆាជ្រែកតាមលើគួរគុំស្ទៀមទាត់ផងដៃផងអើយទាត់ផងដៃផងកណ្ដាប់ដៃគុំផងណាខាងស្ដាំរបស់រណោទៅលើចាប់ទៀតវិញអាយ៉ាប់ទាត់វ៉ាវឃើញទេអាកម៉ាំងទឹកទឹកនោះបាទទៀតទឹកកងរបស់ចក្រាបាទទៀតទៀតទៀតបាទទៀតតាមប្រម៉ាញ់ពីមើលចូលទៀតបាទទៀតចក្រុងអាយ៉ោនេះចក្រាបាទមិនអូរណូអស់បានមកបាយដែរគ្រោះសេះអស់មកឈប់ហើយអញ្ញាក្រាបំបាយហើយទៅអត់រួចទេទៅមិនរួចត្បងបច្ចប់មកអញ្ចឹងជ័យជំនះនេះបានទៅលើឡៅចត្រានឹង 100% ទៅហើយមិនបាច់ចាំប្រកាសទេពីព្រោះថាអាញាកដាប្រឈប់ទៅមិនរួចចំច្រើនកន្លែងពេកបាទបាទបាទមកយក200,000ណាបាទឡៅចត្រាពេលខ្ញុំតាមរយៈឲ្យចន្ទ្រាតាមឡៅឡៅចន្ទ្រាបាទជ័យមកទទួលប្រាក់200,000ដូចខ្ញុំតាមរយៈដែលអាយ៉ាដាំអភិបាលខណ្ឌពោធិ៍សែនជ័យបានឧបត្ថម្ភ200,000 200,000បាទ200,000មិញចាស់ឆ្នាតបាទ200,000បាទហើយពិធីក៏អត់ទាន់បានលោកម៉ៃទីថាហ្នឹងសំមេខ្លះមកមិនសិនញ៉ាំថ្ងៃច័ន្ទបាទអរគុណបង្គោលក្រហមកីឡាករឡៅចន្ទ្រាជ
ឈ្នះកីឡាករមង្គលខៀវដែលលោកអាជ្ញាកណ្ដាលបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី3